បាទថ្ងៃនេះភ្លៀងមកយប់ទៅភ្លឺដល់លំឡើងឃើញក្តាមឡើងថតក្តាមលេងគេដើរតាមមុខផ្ទះយើងហ្នឹងហ្នឹងគេហៅក្តាមឥឡូវគេទៅរកទឹកហើយនេះគេរកទឹកឃើញហើយរកគ្រប់ទឹកឃើញនេះអើចុះទឹកអានេះដើរតាដើរខាងណាក៏បានហើយនៅជើងគេដើរឆ្វេងក៏បានស្ដាំក៏បានទៅមុខបានដូចគ្នាជើងនេះបានទឹកតិអគេហ៎រកកន្លែងពួនអត់មានកន្លែងពួនទេវាលមុខផ្ទះវាលចែកកន្លែងពួនមានណាមកហើយកន្លែងក៏ឡើងផ្សារទៀតនេះឡើងផ្សារទិញម្ហូបតែដឹងទេទិញអីទៅចេះតែដើរដើរទៅឥឡូវនឹងមិនដឹងទៅរកកន្លែងផ្សារត្រីរកទិញត្រីរកម្ហូបមិនអត់មានម្ហូបទេមិនរកទិញត្រីនេះមានសាច់ជ្រូកមានទឹកគោតែអត់ទិញទេសម្ដៅរត់ត្រីដល់មុខគាត់ទៀតដើរទៅដល់មុខឃើញត្រីពោទិញត្រីពោយកមកស្លមកជួយគ្រឿងមើលនេះណៃដល់កន្លែងត្រីហើយកន្លែងលក់ត្រីផ្សារត្រីនៅផ្សារសាថ្មីយើងណាសាសាតលប់សាតលប់សាថ្មីសាដែរអើទៅបាទអើស្អីបើសិនបងស្អីសុខហ្នឹងអត់សល់ជាហៅទេយោនេះសុខត្រៃបងប្អូនដែរណាអត់រមើទៅមកទៅໄປពោចិត្តផុតទៅពាក់កដាលក្លោមិនមិនឃើញត្រីរឹងធំមកបោកឲ្យក្រោយវិញណាក្រោយមិនឃើញបាទបាទបាទទៅពោនឹងផ្លឹងអានេះវិញនេះមកកន្លងមកទៅពោផ្លឹងទៅពោមួយគ្រប់បាទ